បាទសួស្តីបងប្អូនប្រិយមិត្តក៏ដូចជាសិស្សានុសិស្សដែលកំពុងតែទស្សនាវីដេអូរបស់ខ្ញុំបាទនៅលើបណ្ដាញ YouTube ជាទីរាប់អានបាទសូមស្វាគមន៍មកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីសិក្សាមេរៀនកុំព្យូទ័រ Microsoft Word 2010 ជាបន្តទៀតបាទអញ្ចឹងដែរនៅថ្ងៃនេះគឺខ្ញុំបាទនឹងចេញវីដេអូខ្លីពាក់ព័ន្ធទៅនឹងមេរៀនរបស់យើងហើយអ្វីដែលពិសេសនៅក្នុងថ្ងៃនេះគឺខ្ញុំបាទបានបដូរកម្មវិធីរៀនរបស់យើងមកលើ Windows 10 វិញម្ដងបន្ទាប់ពីវគ្គមុនយើងបានប្រើកម្មវិធីយើងបានសិក្សាមេរៀនរបស់យើងនៅលើ Windows 7 បាទអញ្ចឹងនេះហើយគឺជា Windows 10 ហើយអ្វីដែលជាការកត់សម្គាល់ឃើញថាខ្ញុំបានដាក់រូប background ដូចគ្នាដូច្នេះដូចខ្ញុំបានបញ្យល់កាលពីមុនហើយថា Windows 10 ឬក៏ 7 គេមិនមើលទៅលើរូបភាពនឹងទេចឹងដើម្បីឲ្យច្បាស់គឺយើងត្រូវការចូលទៅមើល system របស់វារបៀបមើល system របស់វាយើងអាចមើលដោយចូលទៅលើ This PC ដែលនៅក្នុង Windows 7 វានឹងចេញពាក្យថា My Computer អូខេអញ្ចឹងយើងដាក់ម៉ៅកន្លែងនេះទៅយើង right click ហើយយើងយកពាក្យថា property ពេលនោះវានឹងចេញផ្ទាំងនេះមកឲ្យយើងឃើញប្រព័ន្ធដំណើរការរបស់វាគឺនេះត្រង់នេះណាWindows 10 Pro ហើយយើងកលេចមកខាងនេះយើងឃើញវាដាក់ logo ហើយនឹងពាក្យថា Windows 10 ផងដែរអូខេដូច្នេះនេះហើយគឺជាប្រព័ន្ធដំណើរការរបស់ម៉ាស៊ីនកុំព្យូទ័ររបស់ខ្ញុំថ្ងៃនេះគឺ Windows 10 អូខេអញ្ចឹងយើង close ចោលវិញហើយបងប្អូនក៏អាចសង្កេតឃើញដែរខាងក្រោមមាន logo ប្លែកពី Windows 7 បន្តិចណាត្រង់នេះអូខេណាអញ្ចឹងអញ្ចឹងយើងចូលទៅបើកឯកសារដែលយើងបានធ្វើកាលពីមុនហើយយើង save ទុកមកប្រើនៅក្នុង Windows 10 តើគេធ្វើយ៉ាងម៉េចខ្លះបាទជាដំបូងខ្ញុំបាទសូមបង្ហាញបងប្អូនពាក់ព័ន្ធទៅនឹងការបើកយកកម្មវិធី Microsoft Word Microsoft Excel និង Microsoft PowerPoint របស់យើងនៅលើ Windows 10 វិញម្ដងថាតើយើងនឹងបើកបានដោយរបៀបណាករណីដែលគេលាក់នៅកម្មវិធីនេះបានន័យថាគេអត់បង្ហាញគេលុបចោលតែយើងបើកនៅតាមណាអញ្ចឹងយើងចូលទៅក្នុង Start menu ខាងក្រោមនេះមកនេះចុចលើអានេះមួយមកអូខេអញ្ចឹងពេលចុចមកគឺវាពលាបានដូច្នេះយើងរកមើលនៅត្រង់រូបបែបនេះវាដាក់ថា All App អញ្ចឹងត្រង់នេះហើយដែលបង្ហាញពី program របស់យើងទាំងអស់អញ្ចឹងចុចលើវាមកហើយយើងចាប់ផ្ដើម scroll មកខាងក្រោមណាបវល់ម៉ៅយើងមកខាងក្រោមមកបងប្អូនរកមើលនៅត្រង់អក្សរ M ផ្ដើមនៅអក្សរ M ណាដូច្នេះវាឃើញថា Microsoft Office ចឹងចុចពលាវាមកអូខេនេះហើយគឺជាកម្មវិធីរបស់យើងទាំងអស់ណាកម្មវិធីរបស់យើងទាំងអស់គឺនៅត្រង់នេះហើយអញ្ចឹង Microsoft Office គឺនៅទាំងអស់មាននេះ Microsoft Excel ហើយ Microsoft Word គឺនៅត្រង់នេះទាំងអស់អូខេអញ្ចឹងបងប្អូនអាចចុចលើវាទៅគឺវានឹងបើកឲ្យយើងហើយណាអូខេតោះអញ្ចឹងយើងចូលដល់ការបើកឯកសារដែលយើងមានស្រាប់យកមកប្រើវិញម្ដងបងប្អូនអាចចូលទៅលើពាក្យថា This PC ចុចលើវាពីរដងបងប្អូនសម្លឹងរកមើល drive ដែលយើងបានផ្ទុកឯកសារ drive ដែលយើងឃើញនេះគឺមាន C ហើយនិង D នៅត្រង់កតុយណាប៉ុន្តែបងប្អូនក៏ត្រូវចំណាំផងដែរថាពេលខ្លះវាមិនអាចចេញ D ត្រង់នេះវាអាចនឹងមាន2 3 drive អីទៀតអញ្ចឹងទៅបងប្អូនប្រកាសជាឆ្ងល់ហើយណាអញ្ចឹងអត់បញ្ហាទេអ្វីដែលបងប្អូនត្រូវចាំថារក្សាឯកសារទុកចូលកុំរក្សាទុកនៅ drive ណាដែលមានរូប Windows ណាមានរូប logo Windows បែបនេះអានោះហើយគឺជា drive C របស់យើងណាកន្លែងនេះបើយើងទុកលើនេះនៅពេលដែលវាបាត់នៅពេលដែលវាខូចប្រព័ន្ធដំណើរការរបស់ម៉ាស៊ីនយើងទាំងមូលបើកអត់ចេញណាកុំព្យូទ័របើកអត់ចេញដោយសារខូចប្រព័ន្ធដំណើរការឬក៏ Windows វានោះមានន័យថាវាខូចនៅអា data C ហ្នឹងហើយណាអញ្ចឹងបើវាបើយើងផ្ទុកឯកសារលើនេះតែណាតែខូច Windows គឺខូចទាំងឯកសារយើងទៅដែរតែបើបងប្អូនទុកនៅក្នុងនេះគឺបានន័យថា Windows វាខូចនៅពេលដែល Windows ជួសជុលបានបងប្អូនអាចបើកយកឯកសារយើងមកប្រើវិញបានអូខេណាអញ្ចឹងសូមរក្សាវាទុកនៅក្នុង drive ដែលមានរូបបែបនេះមិនមានរូបWindows ដូចនេះទេណាគឺមានរូបតែបែបនេះអូខេតោះអញ្ចឹងបងប្អូនអាចចូលលើអានេះទៅចុចពីរដងវាបើកមកណានេះគឺជាលំហាត់ដែលយើងបានធ្វើកាលពីវគ្គមុនបើកមើលអូខេនេះណាអញ្ចឹងនេះគឺជាលំហាត់យើងហើយតោះអញ្ចឹងខ្ញុំ close ចោលវិញរបៀបបើកមួយទៀត
បងប្អូនអាចបើកផ្ទាំងនេះបានដោយចូលទៅរបាខាងក្រោមមានរូបfile explorer របស់យើងទាំងនេះណាបងប្អូនចុចលើវាតែម្ដងបានហើយចុចវាមកវានឹងបើកផ្ទាំងនឹងមកដូចគ្នានេះអញ្ចឹងបងប្អូនគ្រាន់តែចុចទៅលើlocal disk D នេះមកណាហើយនឹងឃើញឯកសារដែលយើងផ្ទុកដែលឃើញហើយនឹងឃើញឯកសារដែលយើងបានរក្សាទុកដូចយើងបើកទៅតាមវិធីខាងមុននឹងដែរណាអញ្ចឹងចុចបើកវាមកនេះអូខេតោះអញ្ចឹងមួយវិធីទៀតបងប្អូនអាចបើកយកឯកសារដែលយើងបាន save ទុកកាលពីមុនតាមរយៈការបើក Microsoft Word របស់យើងចូលហើយពេលនោះយើងត្រូវចូលទៅលើពាក្យថា file ណា file ខាងនេះចុចលើ file យកពាក្យថា open រួចមកបងប្អូនទាញមករកកន្លែងទុកឯកសាររបស់យើងគឺយើងទុកនៅត្រង់នេះណាអញ្ចឹងបងប្អូនចុចលើវាមកវានឹងចេញពាក្យថាsorry គឺវានឹងចេញនៅលំហាត់ដែលយើងបានផ្ទុករក្សាទុកកាលពីមុនណាអញ្ចឹងបងប្អូនគាត់តែចុចលើលំហាត់ហ្នឹងមកហើយយកពាក្យថា open ណាអញ្ចឹងបងប្អូនបើកវាមកក៏អាចបានលំហាត់ចាស់របស់យើងយកមកប្រើបានដូចគ្នាបាទអញ្ចឹងនេះគឺជារបៀបបើកយកលំហាត់របស់យើងណាហើយមួយទៀតបងប្អូនកលេចមើលមកខាងលើនេះនៅត្រង់នេះណាអញ្ចឹងបងប្អូនមាននៅកន្លែង shortcut ខ្លះ shortcut នេះគឺមានដូចជាបងប្អូនអាចចូលទៅបើកឯកសារថ្មីណាបងប្អូនចុចលើកន្លែងវាsorry បងប្អូនចុចលើសញ្ញា shortcut ឯមកដូចជាយើងចុចវាមួយវាបើកឲ្យការសរសេរกระดาษថ្មីណាអញ្ចឹងនេះឯកសារចាស់យើងនៅនេះដដែលហើយនេះគឺថ្មីដែលយើងចុចបើកមកអញ្ចឹងខ្ញុំ close ចោលនេះវិញអញ្ចឹងចង់ដឹងថាតើអាប្រមាណនេះដែលយើងដាក់ដូចជាមាន open មួយផងដែរណាបងប្អូនអាចបើកមកវាស្មើនេះឲ្យយើងបើករកឯកសារចាស់របស់យើងណាអញ្ចឹងតើយើងដាក់វាបានដោយរបៀបណាត្រង់នេះណាអញ្ចឹងបងប្អូនចង់ដាក់វាគឺបងប្អូនមើលនៅត្រង់នេះណាអាសញ្ញាព្រួយទូចនេះយើងចុចពលាវាមកវាមានណានេះគឺវាឲ្យយើងគូស tick អញ្ចឹងបងប្អូន tick ម្ដងបើកម្ដងបិទឥឡូវបើវាមានស្រាប់នេះ new អានេះអញ្ចឹងខ្ញុំចុចចេះទៅបើខ្ញុំចុចលើវាម្ដងទៀតវានឹងបាត់ទៅវិញណាអូខេអញ្ចឹងបងប្អូនចុច tick វាម្ដងទៀតវាបើកមកវិញបែបនេះណាអញ្ចឹងគឺជាកន្លែងដាក់ឲ្យយើងប្រើបានលឿនផងដែរណាអូខេអញ្ចឹងបងប្អូនចង់ដាក់គឺចុចនៅត្រង់នេះមកណាបិទបើកតាមបងប្អូនចង់បានអូខេតោះអញ្ចឹងការបើកឯកសាររបស់យើងនៅក្នុង Windows 10 ឃើញថាយើងបានចេះហើយខ្ញុំសូម close នេះចោលវិញណាអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំបាទសូមជួបបងប្អូនបានតែប៉ុណ្ណេះទេដោយសារតែជួបរវល់ការងារច្រើនពេកហើយខ្ញុំបាននឹងបន្តមេរៀនរបស់យើងនឹងជាបន្តផងដែរសង្ឃឹមថានឹងជួបគ្នាដោយមិនប្រើរយៈពេលយូរថ្ងៃដូចមួយរយៈនេះទេដោយសារខ្ញុំបានរវល់ច្រើនបាទអញ្ចឹងក៏សូមអរគុណច្រើនដល់បងប្អូនដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយនឹងជួបបងប្អូននៅវីដេអូថ្មីជាបន្តទៀតហើយបងប្អូនដែលមិនទាន់បានចុច Subscribe នៅ Channel របស់ខ្ញុំបាទសូមជួយចុច Subscribe ជាបន្តទៀតដើម្បីបាននៅវីដេអូថ្មីៗពីខ្ញុំបាទផងដែរបាទសូមអរគុណច្រើននិងគោរពលាតែប៉ុណ្ណេះ Thank you very much for your watching and see you next time. Goodbye.